Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala asyrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin. Amma ba'. Assalamualaikum warahmatullahi ta'ala wabarakatuh. Alhamdulillah, mai tengah ini dan som leuk yok ompi awai dai chi tumun nei kalimah la ilaha illallah dan nabi jeung Muhammadun sallallahu alaihi wasallam ban romleuk nou knong hadith muoy dai tiem tie doy dai tiem tie oy umat Muhammad krup krup rup dai mien kalimah la ilaha illallah nou knong khluon ni keu swaeng yol bon thaim ompi damlai kon damlai nei kalimah la ilaha illallah hai ning phiep ohcha នៅ kalimat ni សម្រាប់ បុគ្គល ម្នាក់ ដែល ថែ រក្សា បាន ល្អ រហូត ដល់ ថ្ងៃ កិយាមត នោះ គឺ នឹង មាន គុណ តម្លៃ ដែល យើង មិន អាច កាត់ ថ្លៃ បាន kalimat la ilaha illallah នេះ គឺ គ្មាន ណា មួយ ដែល ជា អ្នក មូស្លីម គឺ មិន មាន ពាក្យ នេះ នៅ ក្នុង ខ្លួន ទេ ប៉ុន្តែ ការ ស៊ី ជម្រៅ នៅ អត្តន័យ របស់ វា ខ្លឹម សារ របស់ វា អា នេះ ជា រឿង មួយ ផ្សេង ដែល តាក់ទង ឲ្យ អ្នក ដែល តម្រូវ ឲ្យ អ្នក គ្រប់គ្រប់រូបគឺស្វែងយល់បន្ថែមប៉ុន្តែថ្ងៃនេះគឺកាន់តែយកការណាសិហាត់មួយថាកាលីម៉ាស់ឡាអ៊ីឡាហ៊ីឡឡោះដែលជាកាលីម៉ាស់ទី1បន្ទាប់មកគឺកាលីម៉ាស់អានណមូហាំម៉ាដរ៉ាស៊ូលឡោះដែលជាកាលីម៉ាស់ទី2នោះគឺវាមានតម្លៃសម្រាប់យើងណាស់ដែលអល់ឡោះជាម្ចាស់បានផ្ដល់ឱកាសនេះសម្រាប់យើងទាំងអស់គ្នានៅក្នុងហាឌីសមួយដែលនប៊ីសុលឡាមបានរំលឹកប្រាប់តេតទៅនឹងបញ្ហាកាលីម៉ាស់ឡាអ៊ីឡ
ในหะดีษนบีจึงมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมบ่าดำลึกในขนมหะดีษนี้นบีจึงมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมบ่าดำลึกถ้าอินนัลลอฮะซะยุคัลลิซุรุจุลันมินอุมมะตีอะลารุซิลอะคอลาอิกยะอุมัลกิยามะติฟะยันซุรุอะลัยฮิติสอะตันวะติสอีนะซิญิลลันกุลละกุลซิญิลลินมุดดัลบะซัร មនុស្សលោកក៏ដូចជាមកគ្រប់ទាំងមូលប៉ុន្តែអល់ឡោះបានជ្រើសរើសបុគ្គលម្នាក់បរិះម្នាក់ក្នុងចំណោមអ៊ុម្មាតរបស់គាត់ទាំងអស់ដែលកាត់សេចក្តីនៅថ្ងៃកិយាមានោះជាឧទាហរណ៍ឲ្យមើលហើយគេក៏បានយកបញ្ជីរបស់បុគ្គលដែលអល់ឡោះយកមកឧទាហរណ៍នេះ បងបញ្ជីអក្រក់របស់គាត់នោះណាទង្វើអក្រក់របស់គាត់នៅដុនយ៉ានេះចំនួន96បញ្ជីកំណត់ហេតុសិតយល់សិតតាមអំពើអក្រក់ទាំងអស់យកមកហើយបង្ហាញមើលអាចឲ្យបរោះសម័យខ្លួននឹងឃើញហើយក្នុងបញ្ជីនីមួយៗកំណត់ហេតុនីមួយៗនេះណានបីថាមាត់ដុលបាសតគឺគេហៅថាដាច់ទៅទុយភ្នែកបិជ្រើនក្នុង 1 មួយណាហើយមានរហូតដល់96ប្រំបួនកំណត់ហេតុឬក៏បញ្ជីនេះឯងសុំមកយ៉ាគូលូលហូបន្តមកអល់ឡោះនិយាយទៅកាន់បុគ្គលនេះថាអាទុំគីរុស័យអានមិនហាតតានឯងចង់បកកាយឬក៏មានការបដិសេធនៅក្នុងបញ្ជីទាំងអស់នេះដែលមលៃកាត់កត់ត្រាទាំងអស់នេះណាឯងមានការបដិសេធថាខ្វះចំណុចនេះឬក៏វិលលើសវិញចំណុចនេះមានអត់ អាឡាមកកតាបទីអ៍ហ្វីឌុនហើយចំណុចមួយទៀតណៃមើលមើលថាតើអ្នកកត់ត្រារបស់យើងគឺបណ្ដាមឡៃកាត់នេះដែលជាអ្នកកត់ត្រាឲ្យកត់ត្រាបញ្ជីរបស់ណៃនេះណៃមើលមើលថាតើមឡៃកាត់នេះមានសាឡំកន្លែងណាកន្លែងណាមួយអត់មានន័យថាកន្លែងនេះមិនត្រូវដាក់អញ្ចឹងទេត្រូវដាក់អញ្ចឹងមានអត់សួរសម័យខ្លួននឹងហើយហ្វៃយ៉ាគូលូលាយ៉ារ៉ាប់ប៊ីពេលនោះបរិះនោះបានឆ្លើយថាឡា អត់មានទេយ៉ាអល់ឡោះជាម្ចាស់អត់មានកន្លែងណាខុសបន្តិចទេតែទទួលស្គាល់នៅខ្លួនឯងហ្វៃយ៉ាគូលូអាហ្វាឡាកាអ៊ុឌរុនអូហាសនាតុនអល់ឡោះក៏បានបន្សួរបន្ថែមទៀតថាតើណាឯងមានហេតុផលអីចង់តបមកដែរឬអត់ឬក៏ណាឯងមានអំពើល្អណាមួយដែលម្លេះកាត់ភ្លេចដាក់ចូលដែរឬអត់សួរបន្ថែមទៀតហើយបរិះនោះក៏បាន فيبهت الرجل ويقول يا رب
Chừng bỏ rõ nụ bàn bạc để xài thả ở tế giáo là ở miền tầng ổ. Miền này thả cực tầng ổ ở vầy đáy em lấy cả sở xế ở miền bạc mà ngọt chung lệnh là tì. Phải yà khu lưu bà lạ. Ở lòng bàn tốt tớ bỏ rõ nụ bình thả bất hài. Inna laka indana hasana. Nà ai nụ miền nụ bơ lọ mùi đại dương tốc nụ khuôn. Ở lòng thả nụ miền bơ lọ mùi. Ở lòng ai giờ lầm tì. Chừng bỏ rõ hắn tạm bất bỏ rõ nụ có chlai. Ở hắn thả vầy đàn miền nụ không អ្វីដែលម្លែកកាត់កត់ត្រានោះអត់មានបាត់ទេវ៉ៃនហូឡាហ្សុលម៉ាអាឡៃកាឡាហ្សុលីម៉ាអាឡៃកាលយោមវ៉ហ្វាយុគរីយូលាហូប៊ីតាកាតាន់ហ្វីហាអញ្ចឹងអល់ឡោះនៅពេលដែលអល់ឡោះប្រាប់ថានរណាម្នាក់នឹងអំពើល្អមួយដែលយើងទុកសម្រាប់នរណានេះគឺថ្ងៃនេះវាមិនមានអ្វីមួយដែលគេធ្វើសលំលើនរណាទេមានន័យថាអំពើអាក្រក់ក៏មិនបាត់អំពើល្អក៏មិនបាត់ដែរថ្ងៃនេះអត់មាននរណាមួយធ្វើសលំលើនរណាជាដាច់ខាត ពេលនឹងអល់ឡោះជាម្ចាស់ក៏ឲ្យគេយកវិបាកមានន័យថាដូចជាការមួយតូចអញ្ចឹងណាចេញមកហើយដែលមានសរសេរនៅក្នុងការនោះគឺអៃឈើដុលឡាអ៊ីឡាហ៊ីឡាឡោះវ៉ាអានណមូហាំមាដានអាប់ឌូហ៊ូរ៉ាស៊ូលឡោះសរសេរតែប៉ុណ្្នឹងទេដែលមានន័យថាម៉េចអានេះកាលីម៉ាស់ស៊ូហាដាស់របស់យើងគ្រប់គ្នាអញ្ចឹងមានន័យថាបរិសុទ្ធនឹងក៏មានកាលីម៉ាស់ស៊ូហាដាស់នៅក្នុងខ្លួនដែលមានន័យថាខ្ញុំសូមធ្វើសាក់សីតែគ្មានទេម្
ហើយបន្តិចទៀតប៉ុណ្ណឹងនៅក្នុងវិតកកាតតូចមួយចឹងហ្វាយកូលអ៊ូឌុរវ៉ាហ្សនាកាពេលហ្នឹងអល់ឡោះបានបញ្ជាឲ្យម្លាយកាហ្នឹងយកចិញ្ចីមកថ្លឹងអាម៉ាល់តែញ៉េះយកមកថ្លឹងអាម៉ាល់របស់គុលហ្នឹងហ្វាយកូលយារ៉ាប់ម៉ាហាឌីហិលបិតាកាតូមាហាឌីស៊ីយីឡាចឹងបរោះនោះក៏បាននិយាយថាយ៉ាអល់ឡោះ តើវាយុទ្ធធរទេរវាងកាត់មួយតូចដែលមានក្រន់ដេសេកាលីម៉ាស្ហាដាទាំងពីរនៅទីនោះជាមួយនឹងបញ្ជីកៅសិបប្រាំមួយនេះវាខុសគ្នាឆ្ងាយណាស់យ៉ាអល់ឡោះចង់និយាយថាគាត់ដឹងថាដាក់ទៅដឹងថាអនុកៅសិបប្រាំមួយធ្ងន់ជាងហ្នឹងហើយសត្វអំពើអាក្រក់នៅយ៉ាងម៉ោះនេះហ្នឹងហើយ ក៏ឡាពេលនឹងនៅរីវយ៉ាត់គឺនៅពីយើងបានមានប្រសាសន៍ថាហ្វាទូដុស៊ីយីឡាទូហ្វីកាហ្វាទីនហ្វីកាហ្វាទីនវលបិតាកូទូហ្វីកាហ្វាទីនហ្វាតាសាទិលស៊ីយីឡាទូវសាកូឡាទិលបិតាកាចឹងពេលដែលដាក់ទៅនេះមកជំហៀងថាអញ្ជើញមកជំហៀងនឹងដាក់កាដែលមានកាលីម៉ាស្ហាដាទាំងពីរហើយមួយទៀតដាក់បញ្ជីអំពើអាក្រក់របស់បុគ្គលនៅ90ប្រាំមួយបញ្ជីនេះ វាបែរទៅជាអថៈដែលដាក់បញ្ជីកៅសិបប្រាំមួយនេះវាបះឡើងវាស្រាលហើយវាទៅធ្ងន់នឹងកាលីម៉ាស្ហាដាឡាអ៊ីឡាហ៊ីឡោះមុហាម៉ាដរ៉ាស៊ូលឡោះយូកាលូពេលនេះគេបាននិយាយកាន់ទៅកាន់មនុស្សលោកទាំងអស់ថាហ្វាឡាយាស្គូលូអស្មុលឡោះហ៊ីសៃមានន័យថាគ្មានអ្វីមួយដែលធ្ងន់ជាងនាមរបស់អល់ឡោះជាម្ចាស់ទេអញ្ចឹងហ្នឹងក៏ចប់មានន័យជាហាឌីសដែលសុហេះនៅក្នុងគីតាប អត្តិរមីស៊ីចំណុចនេះគឺនៅពេលយើងចង់រំលឹកប្រាប់អ៊ុម្មាត់របស់គាត់ថាកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះដែលវាស្រាលនៅលើអណ្ដាតរបស់យើងនេះគឺវាមានទម្ងន់ធ្ងន់ជាងអ្វីៗទាំងអស់នៅថ្ងៃកិយាមាត់ប៉ុន្តែធ្វើម៉េចបានថែរក្សាកាលីម៉ាឡាអ៊ីឡាហ៊ីឡឡោះមុហាម៉ាត់រ៉ាស៊ូលឡោះនេះឲ្យគង់ តាមមានអណាមួយដែលមកអាងថាទេលិនធនីមកជាមួយលិនការពីកាលីម៉ាឡាអ៊ីឡាហ៍អត់ទេវាតលតែខ្លួនយើងរៀងៗខ្លួនឥឡូវនេះយើងមានសំណាងមានកាលីម៉ាហ៍នៅក្នុងខ្លួនតែត្រូវរក្សាវាធ្វើម៉េចឲ្យបានកាលីម៉ាឡាអ៊ីឡាហ៍នេះយ៉ាវាស្រាលទេប៉ុន្តែវាមានទម្ងន់ដែលថាវាមាននាមរបស់អល់ឡោះជាម្ចាស់នៅនឹងឡាអ៊ីឡាហ៍អ៊ីឡាឡោះឃើញទេនាមរបស់អល់ឡោះជាម្ចាស់អញ្ចឹងវាធ្ងន់ណាស់ពាក្យនេះមិនមែនជារឿ
ban skol kalimah la ilaha illallah muhammadar rasulullah dai ban kompong tae pratibat tam kalimah ni ke trul rasa vi oi ban mai thoe mich oi ban chob nang khong khluon nau pe dai jeung vul te chob ang allah che mechas veng keu mien samnang hai pru vi mien tumgon thvon na keu jeung svai yol oi chbas pui pru mon trum tae pie nigei tha la ilaha illallah ruk ko tha thae muhammadar rasulullah trob kran panang te ពីព្រោះអត្តន័យនៃពាក្យនេះគ្មានទេម្ចាស់ផ្សេងដែលទេគឺគ្រប់ពិតប្រកបគឺមានតែអល់ឡោះ
chẳng xua thầy dương tựa xua Allah chìm chá tại mũi vì tôi thầy dương tựa xua là vây đó Allah bóng cọp ra hai quả dương tựa tại phạm đề xét là vây đó Allah hàm khọt đài chẳng về chôn cục chùm nơi tựa mình mến chôn trong tháng lần thà đập phía kà lì mạc lạ ý lạc lạc Muhammad Rasulullah lần cục khoản hai ọt tì vì bố kà lì mạc lạ ý lạc lạc ní ông lạc lạc bình dùl prạc thà về miền thâm minh bảo viên hai thâm minh bảo viên ní bà bán được dự côn sao mỗi đầy dương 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 chạc sổ gờ kà nà côn sao đầy miền thâm minh chạc sổ gờ nó về lạc bạc chứ mà dương côn sao mà bọt thâm minh rưu thâm minh như vừa rử chạc là bạc tì thâm minh côn sao vậy là xung bày giảng giờ cạn bùa hai gì hai nâng bạc càng là ọp xe xe nhà miền nông xuân nát nông nông miền kia là bỏ lo chứ mình chạy anh ấy chỉ côn sao đầy miền thâm minh chẳng nè Islam mà đem nè trơ thầy căn côn sao đầy miền thâm minh nằm bây ở chắc สุรเกสทวีสุรเกบ้านให้จบกรอนตะเมนกาลิมะห์ลาอิลลัลลอฮ์เวกรอนตะเมนตัวกูนซาวปนอัตมิงบะเวออัตซุมบะยังอัตบูอัตซะกาตอัตฮัจญ์อัตทัวเฟลออติบ้านทมิงมีนามาควะฮะนะเจกะไลนี่ตรุตะปรังปรายให้กาได้ยังซุมบะยังทมิงรบกาลิมะห์ลาอิลลัลลอฮ์กูนซาวนี่ซูทาซุมบะยังตรุยตามนะนะกาบูตรุยตามนะนะกาซุมซะกาตยตามนะนะกาทัวยิงยตามนะนะ คือยตามนบีมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมนั้นให้จะแนะนำมาถือกลุ่มรู้ในทมิงกอนซาวนี่เอาอย่างมือปนเมนได้ยังอดจำอดต้นปนใต้ยังมันต้นฉบับของพระรอซูลตึกอ่ะโดยฉะนั้นการสวายยุลปิกาลิมะห์ลาอิลาฮ์นี่คือมีนคือมีนจุดจุดมรุจุดนะได้เตรียมเตรียมมันเมนทากรอนแต่ทาตรมแต่หมดเลยละล้อกรุบกรอนให้อดเตะในบนไทยมต่อตะเตี้ยปนใต้การสะบดการได้ยังทานี่ คือไปจำใบไทยเตอร์ระสาวีสังคมทากาสวายยุลบันไทยคือจิกาจำไม่สำหรับยนต์ของคนนี้จงพวกกาลิมะห์ลาอิลาฮิลลอฮ์นี่ยาผู้มันอายท่านนามวยไทยระสาอัตนาในกาลิมะห์ลาอิลาฮ์นี่หรือก็คลำสาบเซ็งเซ็งสำหรับบุคคลมันเนี่ยเต้เวทตอลแต่บุคคลมันเนี่ยคนไอ้จะได้จะได้ไทยระสานึกบ้านบ้านสลามัดสำหรับคนไอ้ยา